ជម្រាបសួរអស់លោកអ្នកនាងជាទីមេត្រីនៅពេលនេះផងដែរអ្នកខ្ញុំសូមជូននូវព័ត៌មានមួយដែលដាក់ចំណងជើងថាដឹងឬទេថាតើមានផ្សារទំនើបណាខ្លះដែលនឹងប្ដូររូបិយប័ណ្ណជាតិដាក់នៅលើស្លាកតម្លៃគ្រប់ទំនិញទាំងអស់ជាប្រាក់រៀល ចាសជាធម្មតាយើងតែងតែឃើញនៅតាមបណ្ដាផ្សារដែលបានបិទភ្ជាប់តម្លៃទៅនឹងរបស់របរលក់ដូរជាលុយដុល្លារប៉ុន្តែឥឡូវនេះផងដែរចាតើតើទៅនឹងផ្សារមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងនឹងធ្វើការផ្លាស់ប្ដូរចាដោយដាក់ស្លាកចាតម្លៃជាលុយខ្មែរដើម្បីលើកស្ទួយទៅដល់ចាប្រាក់រៀលខ្មែររបស់យើងចង់ដឹងថាផ្សារណាខ្លះចាឥឡូវយើងតាំងដែនទាំងអស់គ្នា តបតាមការប្រកាសស្តីពីការកែប្រែសម្រួលប្រកាសលេខ037MOC និងSMP8003ស្តីពីការបិទស្លាកថ្លៃលើមុខទំនិញនិងសេវាកម្មគ្រប់ប្រភេទចុះថ្ងៃទី7ខែកក្កដាឆ្នាំ2017របស់ក្រសួងពាណិជ្ជកម្មនិងសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចប្រជុំពិភាក្សាអំពីបញ្ហាប្រឈមនៃចរាចរណ៍ ក្រដាសប្រាក់ដុល្លារអាមេរិកប្រភេទ1ដុល្លារ2ដុល្លារនិង5ដុល្លារនៅកម្ពុជា ចុះថ្ងៃទី28ខែឧសភាឆ្នាំ2020របស់ធនាគារជាតិនៃកម្ពុជា តបតាមការប្រកាសខាងលើផ្សារទំនើប ដល់ធំមួយដែលល្បីគឺផ្សារទំនើបឡាក់គីចាសសូមជម្រាបជូនទៅដល់អតិថិជនមេត្តាជ្រាបថាដើម្បីចូលរួមលើកស្ទួយគ្រប់គ្រងរូបិយប័ណ្ណវត្ថុជាតិនិងជំរុញចរាចរណ៍ប្រាក់រៀលឲ្យកាន់តែទូលំទូលាយក្នុងព្រះរាជាណាចក្រកម្ពុជា ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021ខាងមុខនេះតទៅខ្ញុំសម្រេចថានឹងបញ្ឈប់ការបិទស្លាកថ្លៃលើគ្រប់ទំនិញជាប្រាក់ដុល្លារអាមេរិកដែលប្តូរមកជាបិទប្រាក់រៀលជំនួសវិញនៅគ្រប់សាខាផ្សារទំនើបឡាក់គីនិង Guardian អាស្រ័យហេតុនេះនៅថ្ងៃទី6ខែធ្នូឆ្នាំ2020ខាងមុខនេះយើងខ្ញុំនឹងបញ្ឈប់ការប្រើប្រព័ន្ធប្រតិបត្តិការកាតសមាជិកឡាក់គីជាប្រាក់ដុល្លារអាមេរិកហើយយើងនឹងផ្លាស់ប្តូរទៅជាប្រាក់រៀលវិញសម្រាប់ពិន្ទុចាស់របស់អតិថិជនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2021អាចអញ្ជើញមកប្តូរជាកូពុងពីយើងខ្ញុំបាន សម្រាប់ការអញ្ជើញមកផ្លាស់ប្តូរពិន្ទុកាតសមាជិកជាកូពុងនេះផងដែរយើងខ្ញុំនឹងមានការផ្តល់ជូនពិសេសទៅកាន់អតិថិជនផ្សារទំនើបឡាក់គីគ្រប់រូបដោយពិន្ទុកាតសមាជិកទូទៅ 80 ពិន្ទុទទួលបានកូនចាកូពុង 5 ដុល្លារនិង 150 ពិន្ទុទទួលបានកូពុង 10 ដុល្លារលោកអ្នកនឹងទទួលបានការផ្លាស់ប្តូរពិន្ទុកាតសមាជិកក្នុងលក្ខខណ្ឌថ្មីសម្រាប់ 10 ពិន្ទុទទួលបានកូពុង 1 ដុល្លារ 50 ពិន្ទុទទួលបានកូពុង 50 ដុល្លារ នឹង 100 ពិន្ទុទទួលបានកូពុង 10 ដុល្លារការផ្តល់ជូនពិសេសក្នុងការផ្លាស់ប្តូរពិន្ទុនេះផ្តល់ជូនចាប់ពីថ្ងៃទី 25 ខែធ្នូឆ្នាំ 2020 រហូតដល់ថ្ងៃទី 31 ខែមករាឆ្នាំ 2021 លោកអ្នកនៅតែបន្តផ្លាស់ប្តូរពិន្ទុចាប់ពីថ្ងៃទី 1 ខែកុម្ភៈឆ្នាំ 2021 រហូតដល់ថ្ងៃទី 30 ខែមិថុនាឆ្នាំ 2021 ក្នុងលក្ខខណ្ឌទូទៅគឺ 16 ពិន្ទុទទួលបានកូពុង 1 ដុល្លារ 80 ពិន្ទុទទួលបានកូពុង 5 ដុល្លារនិង 150 ពិន្ទុទទួលបានកូពុង 10 ដុល្លារ ចំពោះការសមាជិកផ្សារទំនើបឡាក់គីលោកអ្នកនៅតែអាចប្រើប្រាស់ដោយសន្សំពិន្ទុជាប្រាក់រៀលដែរសម្រាប់លក្ខខណ្ឌសន្សំពិន្ទុជាប្រាក់រៀលយើងខ្ញុំនៅមានការជម្រាបជូនលក្ខខណ្ឌនៅក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណដល់អ្នកគ្រប់គ្រងផ្សារទំនើបឡាក់គីយើងខ្ញុំតាំងពីដើមរហូតមកដល់បច្ចុប្បន្ន ចាចឹងនេះគឺជាសេចក្តីជូនដំណឹងមួយរបស់ផ្សារទំនើបឡាក់គីដូច្នេះសម្រាប់អតិថិជនបងប្អូនដែលជាអ្នកគ្រប់គ្រងចាចូលចិត្តទៅទិញទំនិញនៅក្នុងផ្សារទំនើបឡាក់គីចាគឺនឹងមានការផ្លាស់ប្តូរតម្លៃលើមុខទំនិញហ្នឹងគឺចាប់ពីឆ្នាំក្រោយទៅចា ដើមខែមករាតើនឹងគឺចាប់ដើមបិទជាលុយរៀលខ្មែរហើយចាអញ្ចឹងសង្ឃឹមថានឹងមានបណ្ដាផ្សារធំធំជាច្រើនទៀតចារួមគ្នាចាដើម្បីលើកស្ទួយទៅដល់ប្រាក់រៀលខ្មែរយើងចាដោយបិទតម្លៃនៅលើមុខទំនិញហ្នឹងគឺជាប្រាក់រៀលចាមិនមែនជាដុល្លារនោះទេចាដើម្បីចរាចរឲ្យបានទូលំទូលាយនៃប្រាក់រៀលខ្មែរចាមានតែយើងជាខ្មែរទេចាដែលជួយលើកស្ទួយនៅចាប្រាក់រៀលខ្មែររបស់យើង
จ้าจังบรรทัดปีบซาตุ่มเนิบซาทอมทอมให้นึงอาจมันเชียบแต่ดอลอาชีพกอยืนตึงอ้อจ้าในขนมการโลดพองได้จ้ากบมอยอ่าฮาล้างดอลลาร์ฮาล้างดอลลาร์นะจ้าจังยืนรวมขณีจ้าอ่อประเรียลตึงอ้อขณี จ้าจ้าในคำสมัยชอบโปรดมีระบายเช่นแต่ตรำปนได้จ้าอ่อคนจะโปรการตามด้านตุสนาระบอลลูกเนี่ยจุกขณีจะมวยนรุนิคเชียมในวิดีโอใกล้ใกล้เตี๋ยจะสมอ่อคนส้มจมเรียบเรีย